ពោក្រៅអំពីខ្លួនយើងអញ្ចឹងមានតែបុណ្យកុសលមួយទេដែលជាសរណៈដល់ប្រសើរស្មើដោយជីវិតរបស់យើងបានព្រះអង្គសម្ដែងតែបញ្ញាំងមិត្តតាំងបុណ្យជាមិត្តប៉ាប៉ាំងមិត្តតាំងហើយអាបាបនេះក៏មិត្តដែរកាលណាយើងនៅរស់យើងសែបគប់សេចក្តីអាក្រក់អាក្រក់ហ្នឹងវាទៅជាមួយសែបគប់រឿងល្អអាល្អហ្នឹងវាទៅជាមួយហើយបន់បាបយោមកអាអាត្មាបច្ចៈរឿយរឿយថាមិនបាច់ទៅមើលជាតិមុខជាតិក្រោយយើងមើលតែជាតិហ្នឹងអ្នកណាប្រព្រឹត្តសេចក្តីល្អគឺមនុស្សហ្នឹងមានសេចក្តីថ្លៃថ្នូរមានសេចក្តីសុខរស់នៅមានសេចក្តីសុខមានភាពថ្លៃថ្នូរតាំងពីបច្ចុប្បន្នហ្នឹងទៅនឹងកាលណាគេរសារសេចក្តីល្អគេស្រឡាញ់គុណតម្លៃនៃសេចក្តីល្អនាំឲ្យគេដល់ព្រមនៅសេចក្តីសុខសេចក្តីចម្រើនទាំងគេឈ្មោះកិត្តិយសធនធានទ្រព្យសម្បត្តិសុភមង្គលប្តីប្រពន្ធអត់ក្បត់គ្នាអត់ផិតគ្នាអត់ប្រើហិង្សាមានភាពស្ងប់ស្ងាត់ក្នុងគ្រួសារដោយសារអីមានធម៌អប់រំចិត្តមានតម្លៃនៃសេចក្តីល្អក្នុងខ្លួនរបស់គេអញ្ចឹងធម៌ហ្នឹងរក្សាយើងឲ្យដល់ព្រមនៅសេចក្តីចម្រើនបងដែលថ្មធ្លាប់និយាយលេងថាអ្នកណាមានធម៌ណានឹងចំណេញទូទាស់អ្នកណាមានធម៌ចំណេញពីងទឹកអ្នកណាមានធម៌ចំណេញចានបាយអ្នកណាមានធម៌ចំណេញថ្លៃពេទ្យព្រោះកាលណាអត់ធម៌តែខឹងតើងពីងអស់ពីទៅខាងតើងចានមករាវឲ្យញោមឯងចំណាំណាមនុស្សណាអត់ធោះចានមាត់ចានអត់សូវត្រង់គ្នាទេហើយបើប្រពន្ធនេះកាលណាបើកភ្នែកមកតាន់បានស៊ីអីផងលាបក្រែមឲ្យគ្នាមួយជើងហ្នឹងមែនអាក្រែមគូសមាត់ក្រហមក្រហមដូចយើងនេះណាគេយកដៃត្រូវដៃយកដៃទៅលាបឲ្យទៅយកត្រូវជើងគេយកជើងទៅលាបឲ្យទៅព្រលឹមឡើងក្រហមអស់ឲ្យភ្នែកហ្នឹងក្រហមមួយចំៀងអញ្ចឹងទៅមាត់នេះប៉ោងមួយក្រហមមួយចំៀងហ្នឹងអាហ្នឹងមនុស្សអត់ធោះញោមឃើញទេហើយដល់អ្នកមានធម៌វិចណិញគ្រប់យ៉ាងចណិញតាំងពីគេឈ្មោះកិត្តិយសទ្រព្យសម្បត្តិសេចក្តីសុខផ្លូវកាយផ្លូវចិត្តអ្នកដតីគេស្រឡាញ់គេអាណិតគេចូលចិត្តគេចង់ក្បែរគេថែរក្សាគេចង់រាប់អានគ្រប់ទិសគ្រប់តំបន់ដោយសារអីមនុស្សបានស្រឡាញ់ទៅនៅសេចក្តីល្អអញ្ចឹងយើងប្រឹងហាត់ពុតលត់ដំអប់រំខ្លួនយើងតោងទៅនៅសេចក្តីល្អគុណធម៌ក្នុងចិត្តទាំងអស់គ្នាណាយោមសូមអនុមោទនាហ្នឹងហើយដល់ពេលយើងឈឺធ្ងន់អញ្ចឹងនៅតែដង្ហើមដកទៅតក់អាទឹកក៏ដាក់លែងចូលអាបាយក៏ដាក់លែងចូលបានដឹងថាអវ័យគ្រប់យ៉ាងតាំងពីគេឈ្មោះកិត្តិយសទ្រព្យសម្បត្តិអវ័យដែលយើងខំមកគឺគ្មានន័យទាំងអស់អញ្ចឹងបាទអាត្មាយកអានឹងជាមេរៀនមួយដែរថាញាតិញោមប្រឹងយ៉ាងម៉េចក៏ដោយកុំឲ្យភ្លេចសុខភាពណាយោមណាអឺអ្នកខាងពីមកុំឲ្យភ្លេចខ្លួនឯងនិយាយខ្លះធ្វើបន់ភ្លេចខ្លួនឯងទៀតកូនគេផ្ញើលុយមួយខែពីរោងចក្រមក20ម៉ឺនកាទៀវមួយចាន10000ពាក់2អត់ហ៊ានស៊ីប៉ុន្តែអាចារ្យប្រកាសខ្លោងទ្វារអណែតសរពហិយមួយ3លានឆ្លើយមុនគេទៀតណាហ្នឹងអាហ្នឹងធ្វើបន់អាយុខ្លីអាហ្នឹងគេហៅបន់អាយុខ្លីហ្នឹងអញ្ចឹងដល់យើងយល់អំពីរបៀបនៃការរស់នៅអំពីខ្លួនឯងនោះយើងនិយាយរឿងនេះដៃសាពេឈឺប៉ិនអត់ងើបថ្វាយអង្គមរួចទេក៏ថ្វាយអង្គមក្នុងចិត្តអាមនុស្សវាឈឺធ្ងន់មែនតើហើយនោះញោមកាលឯងហ្នឹងចង់ផ្ដាំញាតិញោមបន្តិចដែរយកជាមេរៀនជីវិតថាយើងប្រឹងសន្សំលុយកាក់យ៉ាងម៉េចក៏ដោយប្រឹងរកស៊ីយ៉ាងម៉េចក៏ដោយកុំឲ្យភ្លេចសុខភាពញោមហើយពេលណាយើងមានទ្រព្យទៅបីច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែនៅពេលដែលយើងឈឺធ្ងន់ដូចដល់ថ្នាក់ដូចគាត់នឹងអញ្ចឹងដល់ពេលដេកនៅកទេលបានដឹងថាអារបស់ដតីក្រៅខ្លួនយើងគឺលែងមានតម្លៃទាំងអស់ពេលណាឈឺដាក់ទឹកលែងចូលដាក់បាយលែងចូលបានដឹងថាអវ័យនៅក្រៅខ្លួនយើងគឺគ្មានតម្លៃទាំងអស់ហ្នឹងអាអាត្មាហ្នឹងឯងអ្នកធ្លាប់ឈឺធ្ងន់ញាតិញោមណាមិនទាន់ធ្លាប់ឈឺធ្ងន់អត់ដឹងឯងអាឈឺចិត្តដៃចលអាអាត្មានេះមិនមែនចិត្តដៃចលឯងដៃចលឯងហ្នឹងដល់ថ្នាក់ទៅកាឡាម៉ែតនៅតែអុកស៊ីហ្សែនហ្នឹងមួយអាទិត្យហើយមើលទៅអានោះវាដាក់តែសេរ៉ូមហើយនឹងអុកស៊ីហ្សែនដល់អញ្ចឹងក៏បញ្ជូនទៅរយ៉ាល់ភ្នំពេញទៅរយ៉ាល់ភ្នំពេញបានតែ2ថ្ងៃអស់ណែ 17,000 ណែអា2ថ្ងៃហ្នឹងហើយចេញពីរយ៉ាល់ភ្នំពេញទៅថៃនឹងគេនៅអាបន្ទប់ណែ ICU គេនោះ2ថ្ងៃរកអត់ទៅមុខទៀត
ដប់ឡានទៅថៃញោមញោមនឹងគាត់គិតគ្នាថាបើដាក់យន្តហោះកែឡូដាច់កដាលផ្លូវអីពិបាកធ្វើឯកសារមកវិញគេគិតដូចខ្មោចហ្នឹងណាអើចឹងញោមញោមគាត់គិតគ្នាមានញុំវួចញុំគៀងអីទាំងអស់គ្នានឹងពុទ្ធបរិស័ទអ្នកមានឧបការៈលើអាត្មាញោមញោមប្រមាណគ្រួសារ4 5គ្រួសារហ្នឹងនៅម្ពិញហ្នឹងគាត់គិតគ្នាថាដាក់យន្តហោះទៅខ្លាចដាច់ទៅវាពិបាកធ្វើឯកសារញ៉េញ៉ៃយកមកវិញអញ្ចឹងណោជិះឡានទៅយើងដាច់ត្រឹមណាដឹកមកវិញត្រឹមហ្នឹងវាអត់ពិបាកអញ្ចឹងគាត់ដឹកឡានពេទ្យទៅគេដាក់អាឡានពេទ្យដាក់អ្នកពេទ្យ3 4អ្នកនៅក្នុងឡានហ្នឹងសម្រាប់មើលយើងហ្នឹងហើយណោឡានមួយហើយនឹងតកង់មួយហ្នឹងហើយខាងយើងនេះទៅម្នាក់តាមឡានហ្នឹងទៅក្រៅហ្នឹងគេជិះយន្តហោះទៅតាមក្រោយហើយកាលឡានពេទ្យហ្នឹងដូចជា3500ពីខ្មែរដល់ថៃហ្នឹងនាងទុរគុតតេដានាងទុរគុតតេដាដាក់តបាយក្តាំងម្ដុំហ្នឹងអាបាយក្តាំងហ្នឹងគេដាក់ត្រឡោកឲ្យទៀតណាញោមដើរសុំទៀនគេគេដាក់បាយក្តាំងឲ្យម្ដុំយកបាយក្តាំងទៅដាក់បាតលោកដាច់ខ្យល់ផឹងឡើងទៅសោយសម្បត្តិទឹកជន់ទី2ចាតមហារាជការតាវតឹងជន់តាវតឹងបាយក្តាំងម្ដុំសោះដោឋានតាវតឹងបានទល់ថ្ងៃហ្នឹងញោមមើលមានតនចុះវិញអាមកតែមកទៅជួបម្សិលមិញទៅហើយម៉មមកយាយយាយខ្លះដាក់សិតតបាយម្លិះការខ្ញីអីទុនដាក់មកជីវិតនេះរាប់បាតលោកតាំងពីក្មេងទល់គ្នាចំណាស់នេះមិនដឹងទៅដល់ណាទេញោមឯងគិតមើលនាងអត់នាងទុរគតតិតាដាក់តបាយក្តាំងម្ដុំនេះគេដោឋានសួរជន់ទី2ហើយយើងគ្រប់គ្នាដាក់បាយសិតទុននេះប៉ុន្តែកុំភ្លេចថាមិនមែនឲ្យតែឯងដាក់បាយទុនបាយល្អសិតឡើងឋានសួរទាំងអស់មែនទេជួនកាលគេដាក់បាយក្តាំងប៉ុន្តែចិត្តគេទុនហើយឯងដាក់បាយទុនមែនប៉ុន្តែចិត្តឯងនេះក្តៅកាហាយអាពេលពងដាក់បាតហ្នឹងខឹងប្តីហ្នឹងអាប្រកាច់ហ្នឹងចាញ់ពីផ្ទះបាត់ពីរៃជាមួយជាមួយអញអាដៃចេះរាប់បាតណាប៉ាស្អាតអាមាត់នេះខ្សាប់ជេរប្តីហ្នឹងឯងនៅផ្ទះអ៊ំម៉ាដូចណែផឹកឡើងសង្កទានគេអញ្ចឹងនិយាយនេះដាំបាយមកស្រាក់ទៅតែសង្កទានហើយផ្ដាំកូនស្រីមីអូនណាអោឯងភ្ញាក់ឡើងអោឯងពុះតក់ពោះអស់ហើយរែកទឹកដាក់ពីងផងណាពីងអស់ទឹកហើយហេអស់ក៏អស់ដែរណាប្រាប់អោឯងចាម៉ែហើយដល់ម៉ែនេះចេញទៅសង្កទានអញទៅសង្កទានគេតិចអញមកវិញផ្ដាំអោឯងទៅភ្ញាក់ដល់អាតានេះភ្ញាក់ឡើងលុបមុខឆាច់ជួតកម៉ាចកេះទៅទៀះយាយសោយជុំនេះផឹកគល់នៅនឹងទៀតហើយកូននេះតេទៅម៉ែរឿងតែទៅម៉ែលើកទូសាមីអូនឯងទេម៉ែអញទេអញពងរាប់បាតលោកម៉ែឯងផ្ដាំឲ្យខ្ញុំឲ្យប្រាប់អោតាពោះអស់រែកទឹកឥឡូវអោមានពោះអស់រែកទឹកណាគាត់ភ្ញាក់ឡើងលុបមុខឆាច់ហើយតែផឹកនៅផ្ទះយាយសោយជុំគ្នាទៀតដាក់ទូសាប់ហើយរាប់បាតទៀតអាដៃហ្នឹងហើយជាមួយអាកញ្ចក់ហ្នឹងហើយជាមួយអញអាដៃចេះរាប់ប៉ះអាមាត់ខ្សាប់ជេរប្តីនៅផ្ទះហ្នឹងហើយជាមួយអញទៅទៀតហើយជាមួយអញមើលដល់ផ្ទះហើយជាមួយឆេះមួយអញឆេះហ្នឹងហើយអាដៃនេះចេះរាប់អាហ្នឹងបាយទុនមែនប៉ាន់បែបអត់បានទៅឋានលើគេទេប៉ុហ្នឹងវាទៅកន្លែងផ្សេងវាមិនមែនសំខាន់របស់ល្អទេសំខាន់គឺផ្លូវចិត្តយើងដល់ព្រមនៅសេចក្តីជ្រះថ្លានឹងការគោរពនេះអាកន្លែងហ្នឹងយើងយកមកជាមេរៀនដែរថាបុណ្យហ្នឹងគឺអត់សំខាន់របស់ល្អទេអត់សំខាន់របស់ឆ្ងាញ់អត់សំខាន់លុយច្រើនអត់សំខាន់លុយតិចអត់សំខាន់បុណ្យធំអត់សំខាន់បុណ្យតូចទេអាបុណ្យហ្នឹងបានមិនបានគឺនៅនឹងសេចក្តីជ្រះថ្លានៅនឹងការគោរពរបស់យើងគ្រប់គ្នាញោមមើលដោយកូនរបស់ណគាត់នឹងអញ្ចឹងនឹងនៅតរនឹកឈ្មោះមិនឃើញនឹងណដល់ពេលស្លាប់ទៅញោមហាអាមត្តកណ្ឌលីអើយាយណាអើនឹងយាយអាមត្តកណ្ឌលីទេវបុត្រនឹងមត្តកណ្ឌលីទេវបុត្រគាត់នឹងកូននេះឈ្មោះមត្តកណ្ឌលីទេវបុត្រអឺញោមមើលគាត់នឹងក្រន់តាតាំងចិត្តថ្វាយអង្គមព្រះដោយសច្ចៈវេទនឹកតែក្នុងចិត្តមិនទាំងបានងើបថ្វាយអង្គមព្រះផងអាចនាំខ្លួនគាត់ចត់តិបរិសន្ធិទៅកន្លែងល្អបានអញ្ចឹងយើងទាំងអស់គ្នាបុណ្យកុសលនឹងមិនប្របាកធ្វើទេ
ក្រាន់តែនឹកក្នុងចិត្តយកបរតនៈត្រៃទាំង3ជាសរណៈដ៏ប្រសើរស្មើដោយជីវិតគ្រប់គ្នាតាំងចិត្តដោយសច្ចៈវេទយកប្រពុតពធប្រសងជាទីពឹងទីរលឹកប៉ុណ្ណឹងក៏បុណ្យកុសលអាចចម្រើនកើនកើតមានដែរហើយមួយយ៉ាងទៅទៀតនឹងចូលមករឿងបុណ្យកុសលយើងនេះវិញយើងធ្វើបុណ្យដើម្បីចម្រើនកុសលដល់មាតានិងបិតារបស់យើងនឹងគឺសំខាន់នៅលើខ្លួនយើងបានតម្កល់ទៅនៅសេចក្តីល្អណោចំពោះបុព្វការីជនរបស់យើងបានមកចម្រើនសេចក្តីល្អនឹងដោយផ្ទាល់ដៃអ្នកដែលស្លាប់ទៅហើយយើងអត់អាចជូនអ្វីបានបង្វែរមកគោលបុណ្យយើងវិញណោក្រៅអំពីគុណតម្លៃនៃសេចក្តីល្អនឹងទេយើងដាក់សែនបន់ស្រន់បួងសួងជាការអត់ផលទៅទេដែលព្រះអង្គសម្ដែងដូចថ្មលើករឿងមត្តកណ្ដលីមិញអញ្ចឹងចង់ឲ្យនឹងគាត់ទៅយំសោករាប់សិបឆ្នាំក៏ដោយយកអារបស់ឆ្ងាញ់ឆ្ងាញ់ដែលកូនចូលចិត្តយកទៅដាក់អាម៉េចក៏ដោយក៏កូននឹងអត់ដឹងឮដែរជាការអត់ផលទៅទេប៉ុន្តែសម្រាប់ការយល់របស់អាត្មាអាត្មាយល់ថាវាមិនអត់ផលទេបើសិនជាយើងមានសមាទិដ្ឋិយល់ត្រូវពាក្យថាសមាទិដ្ឋិយល់ត្រូវមានន័យថាយើងយកមហោបទៅសែនមែនយកទៅដាក់មែនមិនអត់ផលទេនៅពេលណាយើងដាក់យើងអត់ហៅគាត់ឲ្យមហោបទេតែយើងដាក់ជាកិច្ចគោរពគុណគាត់ឧបមាថាខែចូលឆ្នាំជុំបិណ្ឌឆេងមេអញ្ចឹងយើងយកមហោបអាហារផ្លែឈើយកទៅដាក់ដែរប៉ុន្តែមិនហៅម៉ែឲ្យមហោបរបស់នឹងទេដែលយើងយល់ត្រូវណាគឺហៅគាត់មកជាកិច្ចគោរពគុណគាត់ថាថ្ងៃនេះខែមន់សន្តរដូវកូនចៅប្រុសស្រីទាំងអស់ជុំគ្នានឹកគុណអ្នកម្ដាយរលឹកគុណអ្នកម្ដាយនឹកគុណលោកឪពុករលឹកគុណលោកឪពុកបានយកនំណែកផ្លែឈើមកជាកិច្ចតបគុណនឹងការគោរពគុណមានចាស់ព្រឹទ្ធាចារ្យមានប្រសងជាអធិបតីនិមន្តមកបាំងស្គាល់ចម្រើនកុសលជូនលោកឪពុកនិងអ្នកម្ដាយអានឹងបានបុណ្យបានកុសលហើយយើងដាក់នឹងមិនអត់ផលទេជាកិច្ចគោរពគុណគាត់អានឹងបានផលតែបើដាក់ដើម្បីហៅឲ្យគាត់មកហូបអានឹងអត់ផលទៅទេនឹងអាកាលណាយើងដាក់ហៅឲ្យគាត់មកហូបអានឹងអត់ផលតែបើដាក់ក្នុងកិច្ចគោរពគុណគាត់អានឹងអត់អីទេហើយមួយទៀតដែលអាត្មាគិតថាទោះបីជាយ៉ាងម៉េចក៏ដោយយើងសែនមានផលប្រយោជន៍មួយទៀតគឺបដោះចិត្តគំនិតកូនកុំឲ្យភ្លេចម៉ែឪដែរអាត្មាយល់ថាទោះបីជាអាយើងដាក់នឹងវាអត់បានដល់ក៏ដោយប៉ុន្តែហើយទៅអាថ្ងៃហ្នឹងបានកូនគេទៅបោសភ្នោគេទៅបោចស្មៅបោចអីគេដាក់នំដាក់ណែកដាក់ទឹកដាក់របស់របរឲ្យយើងហ្នឹងជាកិច្ចបដោះភ្នត់គំនិតកូនកុំឲ្យភ្លេចម៉ែភ្លេចឪបើកាលណាអត់មានរឿងប៉ុណ្ណឹងទេវាអត់ដែលទៅរកម៉ែរកឪទេខែមន់សន្តរដូវក៏អត់ដែលទៅភ្នោម៉ែភ្នោឪដែរប៉ុន្តែបានអាទំលៀមទម្លាប់សែនហ្នឹងឲ្យដែលនាំភ្នត់គំនិតកូនឲ្យចេះនឹកឃើញម្ដាយឪពុកទោះបីជារបស់នឹងមិនបានដល់គាត់ប៉ុន្តែជាកិច្ចគោរពគុណគាត់ហើយនឹករលឹកឲ្យកូននឹងចងចាំពីគុណតម្លៃរបស់ម៉ែឪដែរដល់ហើយទៅបដោះកូនចៅយើងកុំឲ្យភ្លេចម្ដាយភ្លេចឪពុកដែរផលប្រយោជន៍មួយទៀតផលប្រយោជន៍មួយទៀតគឺបដោះធម៌សាមគ្គីមានន័យថាជួនកាលកូន8នាក់ឬ7នាក់ឬ6នាក់5នាក់អាកូនទាំង5ហ្នឹងពេលណែมันតាន់ដល់ថ្ងៃឆេងម៉េងវាឆ្លោះគ្នាអាបងឆ្លោះអាប្អូនអាប្អូនឆ្លោះអាបងតាមុខមួយគ្នាវាមើលផងប៉ុន្តែពេលដល់ថ្ងៃសែនវាទៅជុំគ្នាទាំងអស់ព្រោះកាលណាអត់ទៅថ្ងៃសែនតែអត់ទៅភ្នោម៉ែភ្នោឪខ្មែរយើងមានជំនឿមួយយើងជឿថាម៉េចដល់ថ្ងៃសែនថ្ងៃអីអាណាអត់ទៅខ្មោចម៉ែកាច់បំបាក់កអីអញ្ចឹងហោខ្មោចម៉ែខ្មោចឪធ្វើចេះធ្វើចោះដល់អញ្ចឹងត្រូវតែទៅដាច់ចិត្តទៅហើយដល់ពេលទៅទៅដុតធូបជុំគ្នាទៅសែនជុំគ្នាទៅផឹកស្រាស្វឹងតិចតិចទៅជុំគ្នាស៊ីបាយជុំគ្នាទៅស្រាប់តែនិយាយដាក់ខ្លួនដាក់ចិត្តតិចទៅត្រូវគ្នាវិញខ្ញុំឃើញអាពីមុនមកឆ្លោះគ្នាអត់មុនសែនអត់មើលមុខគ្នាដល់ពេលថ្ងៃសែនផឹកស៊ីជុំគ្នាទៅដូចនិយាយត្រូវគ្នាទៅត្រូវគ្នាបងប្អូនឯងវិញបដោះធម៌សាមគ្គីទៀតនាំឲ្យយើងស្រឡាញ់
គ្នាថ្ងៃហ្នឹងដោយសារតែថ្ងៃហ្នឹងយើងអាចបដោះធម៌សាមគ្គីបងប្អូនឯងបានទៀតមួយទៀតជាកិច្ចបដោះផ្នត់កំណត់ក្មេងកុំឲ្យភ្លេចម្ដាយឪពុកហ្នឹងមួយទៀតជាការគោរពគុណមាតាបិតាទោះបីជារបស់ហ្នឹងវានឹងជាការអត់ផលក៏ដោយកាលណាយើងណតែបើយើងកាលណាដាក់ដើម្បីហៅឲ្យគាត់មកហូបគ្មាននឹកគុណម្ដាយនឹកគុណឪពុកគ្មានរលឹកឃើញសេចក្តីល្អរបស់ម្ដាយឪពុកទេអាហ្នឹងអត់ផលមែនគ្មានផលមែនធ្វើហ្នឹងគឺអត់ផលតែម្ដងតែបើយើងដាក់ក្នុងកិច្ចគោរពគុណគាត់នឹកតម្លៃនៃសេចក្តីល្អរបស់គាត់អានឹងគឺមានផលនឹងទាំងអស់គ្នាមិនអត់ផលទេនឹងប៉ុន្តែយើងគួររកវិធីដូចម្តេចដើម្បីឲ្យចម្រើនបុណ្យកុសលដល់គាត់ដើម្បីឲ្យបានផលដល់គាត់ព្រះអង្គសម្ដែងថាមានតែធ្វើតាមបំពេញកិច្ចតាមអង្គនៃតេកណានុពទានទេអង្គនៃតេកណានុពទាននឹងគឺទី1ញាតិញោមអាសាស្ដាប់ប្រសងលោកសម្ដែងញឹកញាប់នឹងទី1គឺយើងបានតម្កល់សេចក្តីល្អនឹងនៅជាមួយសង្ឃជាខាងដើមដាច់ខាតបុណ្យសម្រាប់អ្នកស្លាប់នឹងគឺត្រូវធ្វើជាមួយសង្ឃទាំងអស់គ្នាគឺត្រូវតម្កល់សេចក្តីល្អនឹងនៅជាមួយសង្ឃព្រោះដូចអាត្មាធ្លាប់បញ្ជាក់អញ្ចឹងបុណ្យកុសលដែលធ្វើសម្រាប់ខ្លួនយើងយើងធ្វើជាមួយសត្វតិរិឆានក៏បានបុណ្យដែរយើងធ្វើជាមួយមនុស្សដែលគ្មានសិលគ្មានទានក៏បានបុណ្យដែរសម្រាប់ខ្លួនយើងបុណ្យកុសលសម្រាប់ខ្លួនយើងតែបុណ្យកុសលសម្រាប់អ្នកដែលស្លាប់ទៅហើយគឺដាច់ខាតត្រូវធ្វើជាមួយអ្នកមានសិលព្រះអង្គសម្ដែងអញ្ចឹងណាព្រោះសង្ឃនឹងបីដូចជាស្រែសម្រាប់បណ្ដោះបុណ្យឯយើងជាម្ចាស់ទានបីដូចម្ចាស់ស្រែយើងមានតីយទានបីដូចមានក្របពូជមានចិត្តចង់ចោះធ្វើស្រែបីយើងមានចិត្តចង់ចោះធ្វើបុណ្យអញ្ចឹងកាលណាយើងមានចិត្តចង់ធ្វើបុណ្យហើយមានក្របពូជគឺតីយទានហើយយើងអត់មានស្រែគឺសង្ឃសម្រាប់បណ្ដោះបុណ្យយើងអត់ដោះទេអញ្ចឹងបានព្រះអង្គសម្ដែងថាត្រូវតម្កល់សេចក្តីល្អនឹងនៅជាមួយសង្ឃឧត្តមប្រភេទដល់តម្កល់សេចក្តីល្អនៅជាមួយសង្ឃហើយសង្ឃនឹងកុំឲ្យយល់ច្រឡំមែនសង្ឃវត្តយើងពីមនេះទេមែនសង្ឃវត្តបទុមអាត្មាទេមិនមែនសង្ឃវត្តព្រែកលៀបទេមិនមែនសង្ឃវត្តនេះវត្តនោះទេវត្តមួយមួយនឹងគេអត់ហៅសង្ឃទេបាទដូចម្ដេចដែលហៅតែសង្ឃញោមញាតញោមហៅសង្ឃឲ្យឃើញមើលតិចអត់ដឹងសង្ឃក៏យើងធ្វើបន់មួយសង្ឃអត់បានបន់ទេព្រោះអត់ស្គាល់សង្ឃមកឃើញញាតញោមរាល់ថ្ងៃអត់ស្គាល់សង្ឃទេក្រាន់តែកាន់ស្រាក់ចុះពីលើផ្ទះអាតានឹងសួរឲ្យយាយឯងថ្ងៃហ្នឹងឲ្យខ្ញុំដប់ទៅវត្តណាអីមើលអាតានេះបើធ្វើនិយាយលោកចៅយើងនៅវត្តឯងចិត្តទៅណាទៀតតោះលោកចៅយើងហ្នឹងហើយតោះលោកក្មួយយើងហ្នឹងហើយតោះលោកកូនយើងអាហ្នឹងគេមិនមែនហៅសង្ឃទេញោមគេអត់ហៅសង្ឃទេគេហៅប៉ាទេបុគ្គលិកទៀនទៀននិយមបកុលអោឧទាហរណ៍ថាអោទៅវត្តយើងហ្នឹងហើយចាំបាច់ទៅវត្តគេឆ្ងាយអីវត្តយើងវត្តពីមនេះហើយចាំបាច់ទៅប្រែកលៀបទៅអីទៅវត្តយើងហ្នឹងអាហ្នឹងក៏មិនមែនសង្ឃដែរសង្ឃមានតែពីរប្រភេទទេអត់មានសង្ឃវត្តនេះសង្ឃវត្តនោះទេញោមសង្ឃទី1ព្រះលោកសម្ដែងថាសម្មតិសង្ឃពេលណាពងប្រគេនប្រសង់វត្តពីមនឹងក៏ដោយប៉ុន្តែចិត្តយើងនឹកដល់សម្មតិសង្ឃមិនមែននឹកដល់គុណវត្តពីមទេយល់យល់លោកនិយាយឲ្យខ្ញុំអាបេះដូងយើងនឹងគឺដៅទៅរកសម្មតិសង្ឃសម្មតិសង្ឃមានន័យថាសង្ឃទូទាំងពិភពលោកសង្ឃភូមាក៏ដោយសង្ឃស្រីលង្កាក៏ដោយសង្ឃថៃក៏ដោយសង្ឃកម្ពុជាក៏ដោយសង្ឃអូស្ត្រាលីក៏ដោយសង្ឃអាមេរិកកាំងក៏ដោយសង្ឃកាណាដាក៏ដោយសង្ឃបារាំងក៏ដោយឲ្យតែអ្នកបួសសម័យហ្នឹងគេហៅថាសម្មតិសង្ឃគឺសង្ឃទាំងអស់មិនមែនសង្ឃវត្តណាមួយឯងស្រាប់តនឯងខ្ញុំស្រាប់តនឯងមួយទៀតគឺនឹកដល់អរិយសង្ឃអរិយសង្ឃហ្នឹងគឺសង្ឃសម័យព្រះដែលលោកបរិនិព្វានទៅហើយអញ្ចឹងយើងធ្វើបន់ចង់បានបន់ត្រូវចិត្តយើងពងប្រគេនលោកហ្នឹងគឺនឹកឃើញសង្ឃពីរប្រភេទហ្នឹងទាំងអស់គ្នាគឺបេះដូងយើងហ្នឹងនឹកឃើញសង្ឃពីរប្រភេទហ្នឹងគឺទាំងសម្បត្តិសង្ឃនិងអរិយសង្ឃកាលណាបេះដូងយើងនឹកដល់សង្ឃពីរប្រភេទហ្នឹងគឺបន់បានច្រើនណាស់
តែបណ្ឹកវត្តនេះវត្តនោះកូននេះកូននោះដឹកគុណនេះដឹកគុណនោះចៅអតិកាវត្តនេះចៅអតិកាវត្តនោះទេអានឹងអត់សូវបានបន់ច្រើនទេអញ្ចឹងទី1តម្កល់សក្តីល្អនៅជាមួយសង្ឃហើយពាក្យតសង្ឃគឺយើងនឹកដល់សង្ឃទាំងពីរប្រភេទគឺសមត្ថិសង្ឃនិងអរិយសង្ឃហេតុទី1ណាខ្ញុំសូមអនុមោទនាបន្ទាប់ពីធ្វើជាមួយសង្ឃល្អបរិសុទ្ធហើយសង្ឃទាំងពីរប្រភេទនឹងបរិសុទ្ធត្រូវអង្គទី1ហ៎ចាអង្គទី2ត្រូវធ្វើម៉េចសក្កាចាំងទានណងតេតិសហដ្ឋងទានណងតេតិកាលណាតម្កល់ជាមួយសង្ឃល្អហើយត្រូវនាំគ្នាមកគោរពសង្ឃមកប្រគេនទានចំពោះសង្ឃនឹងដោយផ្ទាល់ខ្លួនយើងសហដ្ឋងទានណងតេតិឲ្យទានដោយផ្ទាល់សក្កាចាំងទានណងតេតិធ្វើបន់ឲ្យទានត្រូវតែមកគោរពបន់យើងដោយផ្ទាល់បើអាចារ្យហៅមកថ្វាយអង្គមព្រះនាំគ្នាមកថ្វាយអង្គមព្រះអាចារ្យហៅមកសុំសិលនាំគ្នាមកសុំសិលអាចារ្យហៅមកវេវេអាចារ្យហៅមកប្រគេនប្រគេព្រោះអត់មានពឹងនៅលើអាចារ្យបានទេខ្ញុំណាបន់ដល់ឪពុកម្ដាយយើងឬម្បានគឺនៅលើខ្លួនយើងទាំងអស់អាចារ្យនេះគាត់ក្រិនតែមកដឹកនាំទេអត់មានទួននីតិអាចារ្យចែកបន់ឲ្យយើងទេដោយអាត្មាធ្លាប់បញ្ជាក់អញ្ចឹងណោអាចារ្យនេះគាត់មកក្រិនតែដឹកនាំបង្ហាត់បង្ហាញយើងទេក្រែងលោយើងវាមិនដឹងថាត្រូវធ្វើម៉េចវាត្រូវតាមពុទ្ធានុញ្ញាតធ្វើយ៉ាងម៉េចវាមិនត្រូវតាមពុទ្ធានុញ្ញាតចឹងអាចារ្យគាត់ក្រិនមកដឹកនាំពន្យល់បង្ហាត់បង្ហាញបើកផ្លូវយើងប៉ុណ្ណឹងហើយតែយើងអត់នាំគ្នាមកគោរពមកបំពេញកិច្ចខ្លួនយើងអត់កើតទេចឹងបានព្រះអង្គសម្ដែងថាសហដ្ឋងទានណងតេតិសក្កិចាំងទានណងតេតិនោះមានន័យថាមកគោរពទានរបស់យើងមកប្រគេនទានដោយផ្ទាល់ដៃមកគោរពទានយើងដោយផ្ទាល់ដៃបើអាចារ្យហៅមកវេវេហៅមកប្រគេនហៅមកថ្វាយអង្គមព្រះថ្វាយអង្គមព្រះហៅមកសុំសិលយើងមកចម្រើនសេចក្តីល្អមកគោរពបន់យើងនោះឲ្យចប់ចុងចប់ដើមតាំងពីពុព្វចេតនារហូតដល់អបរាប្រចេតនាទាំងមុនពេលធ្វើបន់ពុព្វចេតនាក៏ជ្រះថ្លាអមញ្ញចរចេតនាកំពុងទៅធ្វើក៏ដល់នៅសេចក្តីជ្រះថ្លាអបរាប្រចេតនាចប់ក្រោយកម្មវិធីទៅក៏មានសេចក្តីជ្រះថ្លាអានឹងបន់កុសលយើងដឹងតែបានច្រើនណាបងដឹងតែបានច្រើនណាអញ្ចឹងណទី2គឺខ្លួនយើងប្រកបព្រមដោយសេចក្តីជ្រះថ្លាហើយយើងនាំគ្នាមកគោរពទៀនមកប្រគេនទៀនដោយផ្ទាល់បន្ទាប់មកយើងចាប់ផ្ដើមធ្វើបន់ដោយខ្លួនយើងតម្កល់សេចក្តីល្អនៅជាមួយសង្ឃបានបន់បានកុសលហើយយើងចាប់ផ្ដើមប្រមូលបន់កុសលហ្នឹងផ្សាយទាយិកាហ្នឹងទិសេនៈហ្នឹងយើងជាកូនចៅជាទាយាទហ្នឹងផ្សាយដល់យើងផ្សាយទៅបានទេវាគាត់ផាននិវេតយងនាំសេចក្តីល្អហ្នឹងទៅឲ្យទេវតាហ្នឹងនាំអាទេវតាណាសម្រាប់នាំបន់គឺនាំបន់កុសលហ្នឹងទៅតាមការផ្សាយរបស់យើងដល់ទេវតានាំទៅបានចុងក្រោយមេតាបិតុបតាមានន័យថាម្ដាយយើងឪពុកយើងនឹងដែលចត់តិបរិសន្ធិទៅញុំកងហើយញុំកេតនឹងទាំងអស់គ្នានឹងកូនសុភិតនឹងដែលលោកបានចត់តិបរិសន្ធិទៅហ្នឹងគឺកាលណាយើងផ្សាយឈ្មោះ3នឹងទៅអ្នកទាំងអស់នឹងឡើងមកព្រមទាំងញាតិកាទាំង7សណ្ដានទទួលហើយទេវតានាំទៅអ្នកទាំងអស់នឹងត្រេកអរទទួលដឹងឮអាហ្នឹងបុណ្យកុសលនឹងបានតែបើយើងធ្វើមិនត្រូវតាមអង្គនិតិកណានុប្បទានក៏អ្នកហ្នឹងអត់បានដែរមួយទៀតយើងធ្វើតាមត្រូវតាមអង្គនិតិកណានុប្បទានហើយប៉ុន្តែអ្នកដែលស្លាប់នឹងអត់ត្រេកអរទទួលយកក៏អត់បានដែរមួយទៀតអ្នកស្លាប់នឹងចង់ត្រេកអរទទួលប៉ុន្តែកើតអត់ចំកំណើតដែលអាចទទួលផលបានក៏អត់បានដែរនេះពិបាកអញ្ចឹងណាញោមអ្នកស្លាប់ហើយមិនមែនស្រួលធ្វើបន់ផ្ញើទេអញ្ចឹងបាទអាត្មាចេះផ្ដាំយាយយាយអ្នកនៅរស់នឹងថាកុំចាំដល់ពេលកូនគេផ្ញើឲ្យឥឡូវតន់នៅតែស្ដាប់ធរកើតតន់នៅតែធ្វើបន់កើតនាំគ្នាប្រឹងធ្វើបន់ទុកខ្លួនយើងហើយចឹងបនចង់ដល់ម្ដាយឪពុករបស់យើងតម្កល់សេចក្តីល្អនៅជាមួយសង្ឃហើយមកគោរពទានដោយផ្ទាល់ទិសសេចក្តីល្អដោយខ្លួនយើងហើយទេវតានាំសេចក្តីល្អនឹងទៅមាតាបិតារបស់យើងត្រេកអរទទួលដឹងឮចឹងកាលណាលោកត្រេកអរទទួលដឹងឮហើយបនកុសលដែលយើងធ្វើត្រូវតាមអង្គនៃតក្កណានុប្បទានហើយលោកត្រេកអរទៀតនឹងបនកុសលបានដល់ហើយបើលោកត្រេកអរដែរប៉ុន្តែមិនចំកំណើតដែលអាចទទួលផលបានក៏បននឹងវាអត់បានដល់ដែរចឹងវាពិបាកអញ្ចឹងបានអ្នកប្រាជ្ញដោយក្រមងុយដោយប្រាជ្ញឈួនអីគាត់ចេះផ្ដាំយើងថាធ្វើបននឲ្យតាន់ខែភ្លឺនោះណានឹងអាម៉ែឪនៅរស់នឹងជួន
នបាយលោកដឹងលឺថាកូនជូនបាយជូនទឹកដឹងលឺថាកូនជូនទឹកហើយតែដូចថ្ងៃហ្នឹងហោះពេលយើងចង់ឡើងអុកញ៉ាឡើងឯកឧត្តមឡើងទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីចង់ឡើងស្អីប៉ុណ្ណាទិញយន្តហោះមកឲ្យគាត់ទៀតក៏គាត់អត់ដឹងលឺដែរមានរបស់ឆ្ងាញ់អីក៏ជាការអត់ផលទៅទេអញ្ចឹងតន់មិនដែរឪពុកយើងនៅរស់រៀនមានជីវិតប្រឹងបើកូនចៅថ្ងៃហ្នឹងហោះពេលទាំងអស់បើផ្ដាំអ្នកដែលមិនដែរឪពុកនៅមកផ្ដាំមួយម៉ាត់ថាការបំពេញសេចក្តីល្អជាមួយម៉ែឪហ្នឹងកំរងចាំពាក្យថារងចាំវាមានច្រើនណាស់កូនខ្លះថាម៉ែឲ្យចាំខ្ញុំធូរដៃបន្តិចឆ្នាំនេះដូចជាពាក់ធនាគារផងតុងទីនផងអីផងគ្រប់មុខម៉ែអើយកូវីដផងរលួយបងធនាគារអត់បានទេចាំមើខ្ញុំធូរដៃបន្តិចអាខ្លះវាថាម៉ែហើយចាំមើប្រពន្ធខ្ញុំរៀងរឹងជើងទេឥឡូវតែកូនខ្ចីបាន2ខែខ្ញុំអត់បានទៅលេងម៉ែឯងទេចាំមើឆ្នាំក្រោយមីអូនវារឹងដៃរឹងជើងកូនខ្ញុំធំចេះដើរតិចចាំខ្ញុំទៅអាមួយទៀតម៉ែហើយខ្ញុំអត់មានពេលវេលាទេរវល់រហូតតែពេលបាយមិនបានផងចាំមើខ្ញុំមានពេលបន្តិចអាចាំនឹងវាមានច្រើនណាស់អាមួយថាចាំរស់ស៊ីធូនទេអាមួយថាចាំប្រពន្ធរឹងដៃរឹងជើងទេអាមួយថាចាំខ្ញុំមានពេលទេប៉ែអាសេចក្តីស្លាប់របស់ម៉ែឯអូននេះមានរងចាំឯងមានពេលណាមានចាំឯងមានលុយណាមានចាំប្រពន្ធឯងរឹងដៃរឹងជើងណាតែដល់ពេលវេលាគាត់ត្រូវទៅទៅហ៎ប៉ោះអញ្ចឹងយើងត្រូវឆ្លៀតតាមអ្វីដែលយើងអាចធ្វើបានហើយឆ្លៀតជាមួយម៉ែឪបំពេញសេចក្តីល្អជាមួយម៉ែឪម៉ែឪអត់មានដែរទាថាកូនឯងមកលេងម៉ែកូនឯងដំកវលពេជ្រមក8ការ៉ាត់មកអត់ដែរនិយាយអញ្ចឹងទេឲ្យតាបានកូនមកជុំគ្នាឱបថើបគាត់លើកដៃសាពះគាត់តាមាន1គីឡូប៉ុណ្្នឹងថ្វាយអង្គមស្រោចទឹកឲ្យគាត់តាមកផ្ដាល់លឹងយាយខ្លះសប្បាយចិត្តចង់ហោះហើយមិនបាអាត្មាថាអញ្ចឹងមកឃើញជាក់ស្រែងភ្នែកយាយខ្លះកាលណាកូនគេលើកសែង3ជុំបោះសំបុកអាមិនមុនគេស្រោចទឹកហើយយាយគេមិនសែងគាត់ចឹងសែង3ជុំចឹងទៅយាយនេះលើកដាក់លើបោះសបុកហើយមុនគេស្រោចទឹកកូនគេថ្វាយអង្គម3ដងទៅយាយនេះយំរួយហ្មងអាត្មាដឹងដឹងផ្លូវចិត្តប្រហែលរំភើពេកហើយហ្នឹងដល់ចឹងដល់ពេលទេសនាសួរយាយយាយឯងសួរឲ្យកូនលឺតិចដឹងដឹងថាគាត់គិតចឹងសួរយាយយាយឯងមិនបានកូនគេធ្វើបន់ស្រោចទឹកឲ្យមិនមិនសុបាយចិត្តមិនទៅយំវិញគាត់ថាលោកគ្រូហើយកណាមែនមិនសុបាយចិត្តទេសុបាយណាស់មកពីសុបាយពេកហ្នឹងហើយបើវាទប់ទឹកភ្នែកមិនបានយាយនឹងហាក់សួរនឹងសួរឲ្យកូនវាលឺនឹងតិចថាដើមបីឲ្យគាត់សប្បាយចិត្តរំភើបរហូតដល់ទឹកភ្នែកដែលមិនងាយនឹងហូរមនុស្សយើងមិនមែនជាហូរទេគឺទប់ទឹកភ្នែករហូតដល់យំមុខគេមិនបានក្រាន់តែកូនថ្វាយអង្គមគាត់សោះខានតែយើងស្រោចទឹកឲ្យគាត់ប៉ុណ្ណឹងសោះគាត់រំភើបរហូតដល់ទប់ទឹកភ្នែកមិនបានហើយយើងគ្រប់គ្នាពិចារណាមើលយើងមានចំណាយទ្រព្យអត់មានទេយើងមានត្រូវការពេលវេលាច្រើនទេមួយផ្លែតនឹងអត់ទេចឹងមានន័យថាអាពេលវេលាក៏មិនចាំបាច់ចំណាយច្រើនអាទ្រពក៏អត់មានចំណាយអីសោះត្រឹមតែនាំគ្នាមកថ្វាយអង្គមគាត់ឱបថើបគាត់ជូនផ្លែឈើគាត់តាមមួយគីឡូផ្ដល់សេចក្តីស្រឡាញ់និងភាពកក់ក្ដៅឲ្យគាត់ប៉ុណ្ណឹងគាត់អាចរំភើបរហូតដល់ទប់ទឹកភ្នែកមុខគេអត់បានញោមពិចារណាមើលចឹងបានមកតែងបញ្ជាក់ថាកុំចាំពេលវេលាសេចក្តីល្អជាមួយម្ដាយឪពុកនឹងអត់មានធ្វើអីលះបង់អីច្រើនទេគឺផ្ដល់សេចក្តីស្រឡាញ់និងភាពកក់ក្ដៅឲ្យគាត់ប៉ុណ្ណឹងគឺគាត់ទទួលយកបានហើយបងអាត្មាមិនដែលឃើញម៉ែឪណាកូនលោកដៃបាន2លានដុល្លារទេស្ទាកូនសុំមក571មិនដែលមានទេហ្នឹងហ่ะគឺសុំឲ្យតែកូនមានបានហើយបានឃើញមុខកូនពេលឈឺជាហ្នឹងចង់ឃើញមុខកូននេះអារម្មណ៍ម្ដាយឪពុកម៉ាមិនតាន់ទៅជាម្ដាយឪពុកគេទេប៉ុន្មានដឹងពីព្រោះឲ្យអាត្មាជាឧទាហរណ៍គាត់តួនាទីប្រុសផងស្រីផងពីព្រោះញោមស្រីម៉ាស្លាប់តាំងពីកូននៅតូចតូចហើយដល់អញ្ចឹងពេលកូនធំអស់ទៅអាត្មាមកបួសមកចេញមករៀនស្រុកគេបាត់តាំងពីក្មេងតាំងពី2 10រហូតដល់ទៅ40ហ្នឹងមួយឆ្នាំអី2ឆ្នាំអីបានទៅលេងផ្ទះម្ដងទេហើយដល់បងស្រីនេះគេមករៀននៅម្ពិញមកអាមួយគេមានប្រពន្ធមានកូនទៅខេត្តបាត់ទៅហើយស្រីពៅនេះក៏គេមានប្តីទៅផ្សេងទៅហើយដល់អញ្ចឹងទៅអត់សូវមានអាណានៅចិត្តដល់ពេលមួយឆ្នាំទៅលេងម្ដងគាត់ង៉ែលក្បាលឆ្កែក្បាលឆ្មា
គាត់ថាងពួកឯងកាលនៅតូចតូចដូចស្គាល់ផ្ទះណាអញដាក់បាយឲ្យស៊ីរត់តាមអញឲ្យតត្រឹកដល់ពេលធំធំអស់ទៅដូចអត់មានដែរអាណាស្គាល់ផ្ទះសោះឯងសឹងលឹងហឹងចេះឆ្ងល់តាហ្នឹងមិនអាឆ្នាំណាក៏មកអែលតែក្បាលឆ្មាអញ្ចឹងឲ្យតទៅពេលណាអែលតែក្បាលឆ្កែក្បាលឆ្មាទេហើយអែលនិយាយដែរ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 អាធន់ទៅសូត្រដែរដែរឯងចេះនឹកឃើញអញសង្ស័យអាតាហ្នឹងដូចមិនថាឲ្យឆ្មាដែរសង្ស័យថាអញហ្នឹងហ្មងអញ្ចឹងទៅក៏ដាក់មោគ្នាណោះបងប្អូនទាំងអស់គ្នាវើអាទៅលេងណែតាបន្តិចទៅកុំនាំគ្នាចាំដល់ខែអាដៅបានទៅជុំណោះអាណាមានពេលទៅលេងគាត់ទៅកន្លះខែមួយខែនាំគ្នាទៅអើតគាត់ម្ដងណាអញឃើញដូចង្អែលក្បាលឆ្កែញឹកហ្នឹងហើយណោះដល់ពេលផ្លាស់ប្ដូរគ្នាទៅអត់ចាំខែអាដៅលេងង្អែលក្បាលឆ្កែអូតាហ្នឹងប្រហែលឆ្នាំថាឯងបើអត់ហ៊ានថាឲ្យកូននោះកូនវាហ៊ានសោតចេះដឹងមានហ៊ានអីហ្នឹងង្អែលក្បាលឆ្កែក្បាលឆ្មាអញ្ចឹងបាទអាត្មាយល់អារម្មណ៍ថាពេលខ្លះគឺគាត់អត់ចង់បានស្អីពីយើងទេគឺចង់បានភាពកក់ក្ដៅចង់ឃើញមុខយើងចង់ឃើញយើងតើតលេងគាត់ចឹងទៅទៅសួរសក់ទុកគាត់ចឹងទៅនឹងលើកដៃសាពះគាត់ទៅផ្ដល់ភាពកក់ក្ដៅឲ្យគាត់តែបន្តិចប៉ុណ្ណឹងទៅគឺគាត់សប្បាយចិត្តហ្នឹងចឹងយើងអត់មានប្រាកដធ្វើទេកូនចៅប្រុសស្រីទាំងឡាយហើយកុំចាំដល់ពេលវេលាហ្នឹងគឺយើងហួសពេលហួសពេលហើយយើងអត់អាចផ្ញើអីអត់អាចធ្វើអីឲ្យលោកបានក្រៅអំពីចម្រើនសេចក្តីល្អទេហើយសេចក្តីល្អនោះដូចថ្មនិយាយអញ្ចឹងមិនមែនប្រកាសថាយើងធ្វើត្រូវហើយបានដល់គាត់ទេតតែគាត់កើតចំកំណើតដែលអាចទទួលផលបានទៀតនឹងទៅខ្ពស់ពេកក៏គាត់អត់អាចទទួលបន់យើងបានទៅទាបពេកក៏វាអត់បាននឹងតតែកើតចំកំណើតដែលអាចទទួលផលបានអានឹងអញ្ចឹងចឹងយើងកុំឲ្យប្របាក់ចឹងយើងនៅម្ដាយនៅឪពុកយើងប្រឹងទាំងអស់គ្នាហើយដោយកូនចៅប្រុសស្រីថ្ងៃនេះទោះបីយ៉ាងណាក៏ដោយក៏យើងទាំងអស់គ្នាបានបំពេញកាតព្វកិច្ចតួនាទីក្នុងនាមជាកូនដ៏ល្អប្រសើរទោះបីមេដាបៃតារបស់យើងចិត្តតិបរិសន្ធិឃ្លាតព្រាត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតអស់រយៈកាលយូរក្តីឆាប់ក្តីប៉ុន្តែតម្លៃនៃសេចក្តីល្អរបស់លោកអ្នកមានគុណរបស់យើងគឺដក់ជាប់ក្នុងហត្ថលេខរបស់យើងជានិច្ចហើយលោកបានបន្សល់ទៅនៅសេចក្តីល្អសម្រាប់យើងជាកូនចៅប្រុសស្រីយើងគ្រប់គ្នាក៏ត្រូវនាំគ្នាសាមគ្គីចម្រើនទៅនៅសេចក្តីល្អសម្រាប់លោកដូចគ្នាណាញោមណាសូមអនុមោទនាសេចក្តីល្អគ្រប់គ្នាសូមអនុមោទនាអឺបានចប់